ពេលស្រុកទេសមានបញ្ហា បង្រៀនយើងឲ្យចេះស្រឡាញ់គ្នាចេះរួបរួមគ្នា ស្រុកទេសលំបាកបង្រៀនយើងឲ្យមានក្តីស្រឡាញ់ចំពោះជាតិសាសន៍ខ្លួនឯងអ្នកសាកគិតទៅមើលនៅពេលដែលស្រុកមានបញ្ហាយោធាចេញទៅការពារជាតិដោយគ្មានរុញរាឡើយមនុស្សមិនដែលស្គាល់គ្នាសោះចេញទៅតតាំងជាមួយបច្ចាមិត្តដើម្បីក្តីសុខរបស់ប្រជាជនទាំងមូលបើពួកគាត់គ្មានក្តីស្រឡាញ់ចំពោះជាតិសាសន៍និងប្រជាជនយើងទេពួកគាត់មិនអាចធ្វើរឿងទាំងអស់នេះបានទេ យោធាស្រឡាញ់ជាតិរាជស្រឡាញ់គ្នារឿងតិចតួចអត់អោនឲ្យគ្នា ចេះអោបទៅសោបគ្នា ចេះអធិស្ឋានគ្នាក្នុងនាមជាខ្មែរគាត់ជាអ្នកដតីតែគាត់អាចស្រឡាញ់ប្រជាជនទាំងមូលបានចុះយើងជាសាមញ្ញជនហេតុអ្វីក៏ស្អប់គ្នា ចងពីគ្នាបំពេញគ្នា ក្នុងនាមយើងជាជនជាតិខ្មែរតែមួយហេតុអ្វីស្រឡាញ់គ្នាមិនបានប្រទេសជួបទុកវាបង្រៀនយើងថាគ្មានបរទេសណាគេមកយកយល់យើងឡើយ។